សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសូមប្រុងប្រយ័ត្នផងស្រីស្អាតម្នាក់ជួបបញ្ហាភ្នែកធ្ងន់ធ្ងរក្រោយពីលេងហ្គេម PUBG មិនចង់នឹងប្រិយភ្នែករហូតពេលនេះត្រូវចាតទៅពេលនេះគាត់មានបញ្ហាភ្នែកបែបណាយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាថ្មីៗនេះបើយោងតាមគណនី Facebook មានឈ្មោះថាណយស៊ូស៊ូមីបានសរសេររៀបរាប់បែបនេះថាវាជាការឈឺចាប់មួយដែលពិបាកបំភ្លេចវាបានកើតឡើងដោយសារតែការញៀននឹងទូរស័ព្ទនិងញៀននឹងការលេងហ្គេមអ្នកម្ដាយនិងបងប្អូនមិត្តភ័ក្តិឲ្យឈ្មោះជំងឺនេះថា PUBG ស៊ីភ្នែងមែនខ្ញុំតែងតែលេងវាគ្រប់ពេលដែលខ្ញុំទំនេរខ្ញុំលែងមិនចង់នឹងប្រិចភ្នែកទៅធ្វើឲ្យកើតមានជំងឺនេះឡើងជំងឺនេះវាបានកើតពីការដែលខ្ញុំខំប្រឹងសម្លឹងអ្វីមួយខ្លាំងពេកហើយនឹងការដែលខ្ញុំលែងវាហួសកម្រិតពេកលោកគ្រូពេទ្យនិយាយថាភ្នែកប្អូនវាមានអាការៈធ្ងន់ធ្ងរដោយសារតែវាស្ងួតខ្លាំងពេកហើយពេលដែលស្ងួតខ្លាំងយើងក៏មានអារម្មណ៍ថារកាំចង់តែញីដល់ពេលញីវាធ្វើឲ្យភ្នែកយើងរលាកដំបូងឡើយវាគ្រាន់តែហើមបន្តិចបន្តួចតែប៉ុណ្ណោះតែបន្ទាប់ពីហើមភ្នែកខ្ញុំក៏ចាប់ផ្ដើមឡើងក្រហមហើមហើយវាមានការឈឺចាប់ខ្លាំងខ្ញុំក៏ទៅរកគ្រូពេទ្យនៅមន្ទីរពេទ្យព្រះអង្គឌួងគាត់ក៏និយាយថាភ្នែកប្អូនមានការរលាកធ្ងន់ធ្ងរហើយថែមទាំងរហែកដល់កូនក្រមុំភ្នែកហើយនៅក្នុងភ្នែកគឺពោពេញទៅដោយ membrane ដែលរលួយត្រូវធ្វើការគៀសម្អាតចេញនិងផ្អាឲ្យកាន់ទូរស័ព្ទសិនហូបអ្វីត្រូវតមនិងត្រូវប្រើប្រាស់ថ្នាំឲ្យបានត្រឹមត្រូវថ្នាំខ្លះត្រូវប្រើ6ម៉ោងម្ដង8ម៉ោងម្ដងនិង12ម៉ោងម្ដងតែធ្ងន់ជាងនេះទៅទៀតនោះគឺទឹកភ្នែកសបនិមិត្តត្រូវតែបន្តរាល់1ម៉ោងម្ដងទៅ2ម៉ោងឬភ្លាមធ្លាក់ថ្លើមក្តុបតែម្ដងអ្នកជំងឺក៏ឈឺហើយមើលមិនឃើញទៀតមូម៉ាំណាស់ទៅណាត្រូវមានអ្នកដឹកដៃម្ខាងវាមានទៅអីតែនេះសងខាងទៀតហើយរត់តែអាណិតអ្នកចាំដាក់ថ្នាំមិនដែលបានដេកទេយប់ឡើងទំរាំបានធូរស្បើយមិនងាយទេណាឈឺក៏ឈឺធុញក៏ធុញរាប់អាទិត្យនៅតែក្នុងផ្ទះព្រោះមិនសូវឲ្យត្រូវខ្យល់តែក៏អរគុណដល់គ្រូសាមិត្តភ័ក្តិនិងបងប្រុសដែលទាំងអស់គ្នាកំដរគ្រប់ពេលមិនសូវឲ្យអបសុកទេហើយក៏សូមអរគុណដល់លោកគ្រូអ្នកគ្រូពេទ្យដែលបានយកចិត្តទុកដាក់មើលថែកន្លងមកដែលជាចុងក្រោយសូមផ្ដាំទៅដល់ All Team ក្នុង PUBG សូមកាត់បន្ថយខ្លះទៅកុំឲ្យជួបរឿងបែបនេះដូចខ្ញុំអីវាឈឺចាប់ណាស់ពិបាកទ្រាំទៀតឈឺអ្វីផ្សេងមិនសូវអីទេតែឈឺភ្នែកមួយនេះគឺពិបាកនិយាយខ្លាំងណាស់ធ្វើអ្វីក៏ពិបាកដែរហើយក៏រៀងដែរឃើញរូបនិងវីដេអូភ្នែកខ្លួនឯងគឺញញើតសុំបាយបាយមួយរយៈពេលធំហើយចានេះគឺជាការរៀបរាប់នៅក្នុងគណនី Facebook ផ្ទាល់របស់បងស្រីដែលមានបញ្ហាគឺថារលាកភ្នែកធ្ងន់ធ្ងរដោយសារតែគាត់សម្លឹងមើលទូរស័ព្ទយូរយូរពេកសារនេះបង្ហាញពីមូលហេតុដែលធ្វើឲ្យគាត់មានអាការៈភ្នែកធ្ងន់ធ្ងរបែបនេះក៏ដូចជា
ជួយផ្ដែផ្ដាំទៅដល់បងប្អូនក្រោយក្រោយដែលចូលចិត្តលេងហ្គេមគឺកំពុងតែពេញនិយមខ្លាំងគឺ PUBG គឺថាហ្គេមនេះលេងជាលក្ខណៈ Team ដូច្នេះហើយក៏សូមផ្ដាំផ្ញើទៅដល់ពួកគាត់ទាំងអស់គ្នាសូមកាត់បន្ថយការលេងគឺថាកុំសម្លឹងទៅទូរស័ព្ទយូរយូរពេកកុំឲ្យមានរឿងអាក្រក់ដូចបងស្រីកើតឡើងដូចគាត់អីចាជាការពិតណាស់ការសម្លឹងមើលទូរស័ព្ទនិងកុំព្យូទ័រយូរយូរពេកបណ្ដាលឲ្យភ្នែករបស់យើងមានភាពស្ងួតខ្លាំងយូរយូរទៅបណ្ដាលឲ្យមានការរលាកដល់ថ្នាក់ភ្នែកឡើងក្រហមខ្លាំងតែម្ដងហើយក៏ធ្វើឲ្យប៉ះពាល់ផ្នែកជាច្រើនទៀតនៃកែវភ្នែករបស់យើងយូរយូរទៅអាចបណ្ដាលឲ្យងងឹតភ្នែកមើលលែងឃើញទៀតផងចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាហើយក៏ជាចុងក្រោយសូមផ្ដាំផ្ញើដល់បងប្អូនទាំងអស់គ្នាសូមកុំញៀននឹងហ្គេមខ្លាំងពេកចា៎បងប្អូនដែរចូលចិត្តលេងហ្គេមសូមកាត់បន្ថយទៅយកពេលទំនេរទៅអានសៀវភៅក៏ដូចជាធ្វើលំហាត់តាក់ទងជាមួយនឹងការសិក្សាវិញវាល្អជាងហើយក៏សូមខំតែអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរបើសិនជាការអានក៏ដូចជាការថាអធិប្បាយរបស់នាងខ្ញុំខុសឆ្គងលឹះលួសនៅចំណុចត្រង់ណាមួយក៏សូមខំតែអភ័យទោសហើយបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតសូមអរគុណសូមគោរពលា